សួស្តីមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបងរៀនចំណុចខ្លាំងខ្លះដែលយើងអាចជួយមិត្តភក្តិរបស់យើងបានបើមិត្តភក្តិឬបងប្អូនរបស់យើងយើងរបួសតិចតួចខំផែខ្លាំងស្លោយើងត្រូវរត់ទៅមនុស្សចាស់ជាម៉ាក់ប៉ារកគ្រូអ្នកគ្រូឲ្យជួយតែបើអត់មានមនុស្សចាស់នៅចិត្តជើងទេហើយរបួសតូចទេ ចូលយើងលាងដៃឲ្យស្អាតនិងជូតអាល់កុលបន្តិចថ្នាំថ្នមឲ្យទៅមកយើងរៀបថ្នាំខ្ញុំបិទបាំងឲ្យបងនំទូចមួយខ្ញុំប្រាប់ទៅកាន់មនុស្សចាស់ភ្លាមភ្លាមការចេះជួយយកអក្សរគ្នាតិចតួចនឹងបង្កើតឲ្យមានតំណែងនំំអ យើងគួរធ្វើអ្វីដែលមានន័យមានតម្លៃជាឆ្ងាយអំពើមិនល្អ